ចាស់ទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះសូមបង្រ្កាបរំលឹកទទួលជ្រាបអំពីចំណេះដឹងទូទៅថ្មីមួយគឺពាក់ព័ន្ធទៅនឹងប្រទេសទាំង 5ដែលផលិតបានថាមពលអគ្គិសនីច្រើនជាងគេបង្អស់នៅលើពិភពលោកចាស់ទស្សនិកជនជាការពិតណាស់ថាមពលអគ្គិសនីគឺជាតម្រូវការដ៏ចាំបាច់បំផុតមួយសម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សដោយនៅក្នុងនោះគឺមានប្រភពធនធានធម្មជាតិជាច្រើនប្រភេទត្រូវបានគេទាញយកមកដើម្បីបំប្លែងឲ្យទ
ថាមពលអគ្គិសនីប្រេងឆៅក៏ដូចជានុយក្លេអ៊ែរជាដើមដូច្នេះដើម្បីទទួលជ្រាបកាន់តែលំអិតថាតើប្រទេសទាំង5ដែលផលិតបានថាមពលអគ្គិសនីច្រើនជាងគេបំផុតនៅលើពិភពលោកមានប្រទេសណាខ្លះនោះជាបន្តសូមអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីអេរីកាដូចតទៅ ថាមពលអគ្គិសនីគឺជាតម្រូវការចាំបាច់សម្រាប់ជីវភាពប្រចាំថ្ងៃរបស់មនុស្ស ប្រភពធនធានធម្មជាតិជាច្រើនប្រភេទដែលត្រូវបានទាញយកមកបំលែងជាថាមពលអគ្គិសនីនេះគឺមានដូចជាខ្ទង់ថ្មផូស៊ីលវារីអគ្គិសនីប្រេងឆៅសូឡាឬក៏ជានុយក្លេអ៊ែរជាដើមខាងក្រោមនេះគឺជាប្រទេសទាំង5ដែលផលិតថាមពលអគ្គិសនីច្រើនជាងគេនៅលើពិភពលោកលំដាប់ទី5គឺប្រទេសជប៉ុន ជប៉ុនស្ថិតនៅលំដាប់ទី5ក្នុងចំណោមប្រទេសដែលផលិតថាមពលអគ្គិសនីបានច្រើនជាងគេបង្អស់ក្នុងមួយឆ្នាំជប៉ុនផលិតអគ្គិសនីបាន 1400 តេរាវ៉ាត់ក្នុងមួយម៉ោងកាលពីឆ្នាំ2020ស្មើនឹង 3.3%នៃទំហំអគ្គិសនីសរុបរបស់ពិភពលោកពីដើមមកប្រទេសជប៉ុនតែងពឹងផ្អែកទៅលើថាមពលនុយក្លេអ៊ែរ ដើម្បីផលិតជាថាមពលអគ្គិសនីដោយសារតែខ្លួនពុំសូវមានធនធានប្រេងឆៅនិងឧស្ម័នធម្មជាតិច្រើនគ្រប់គ្រាន់បច្ចុប្បន្នជាង1%នៃអគ្គិសនីនៅជប៉ុនគឺត្រូវបានផលិតឡើងតាមរយៈឥន្ធនៈផូស៊ីលក៏ប៉ុន្តែការប្រើប្រាស់ថាមពលវារីអគ្គិសនីនិងថាមពលផ្ទាំងសូឡាក៏កំពុងតែមានសន្ទុះកើនឡើងនៅប្រទេសដីកោះមួយនេះផងដែររោងចក្រផលិតអគ្គិសនីកាស៊ីវ៉ាស្គី ការីវ៉ានៅខេត្តនីកាតាគឺជារោងចក្រថាមពលនុយក្លេអ៊ែរធំជាងគេបំផុតលើពិភពលោកជាមួយសមត្ថភាពផលិតអគ្គិសនីជាអតិបរមាចំនួន 7.96 ហ្គីកាវ៉ាត់លំដាប់ទី 4 គឺប្រទេសរុស្ស៊ីស្ថិតនៅលេខរៀងទី 4 ជាមួយសមត្ថភាពផលិតអគ្គិសនីជាអតិបរមាចំនួន 1085 តេរាវ៉ាត់ក្នុងមួយម៉ោង កាលពីឆ្នាំ 2020 ដែលស្មើនឹង 4.1% នៃការផលិតអគ្គិសនីសរុបរបស់ពិភពលោករុស្ស៊ីមានសមត្ថភាពផលិតអគ្គិសនីជាអតិបរមាជាង 220 ហ្គីកាវ៉ាត់ដែលបានមកពីរោងចក្រថាមពលជិត 440 កន្លែង ការផលិតថាមពលអគ្គិសនីនៅក្នុងប្រទេសរុស្ស៊ីភាគច្រើនគឺបានមកពីរោងចក្រថាមពលឧស្ម័ននិងខ្ទង់ថ្មខណៈប្រភពថាមពលដែលអាចប្រើប្រាស់ឡើងវិញទទួលបន្ទុកប្រហែល 17% កាលពីឆ្នាំ 2020 បើនិយាយពីថាមពលនុយក្លេអ៊ែររុស្ស៊ីមានរ៉េអាទ័រចំនួន 31 កំពុងធ្វើប្រតិបត្តិការជាមួយនឹងសមត្ថភាពផលិតអគ្គិសនីបាន 21 ហ្គីកាវ៉ាត់ រោងចក្រផលិតថាមពលធំជាងគេរបស់រុស្ស៊ីគឺស្ថានីយ៍វារីអគ្គិសនីសាយានូស៊ូសិនស្កៃដែលអាចផលិតថាមពលបាន 6.5 ហ្គីកាវ៉ាត់ដែលត្រូវបានសាងសង់ឡើងនៅទន្លេយេននីស៊ីក្បែរក្រុងសាយានូគ្រូសក្នុងតំបន់រដ្ឋសហព័ន្ធខាហ្កាហ្ស៊ីនិងបានចាប់ធ្វើប្រតិបត្តិការតាំងពីឆ្នាំ 1975មកម្ល៉េះលំដាប់ទី3 ប្រទេសឥណ្ឌា ស្ថិតនៅចំណាត់ថ្នាក់ទី 3 គឺប្រទេសឥណ្ឌា កាលពីឆ្នាំ 2020 ឥណ្ឌាផលិតថាមពលអគ្គិសនីបាន 1560 តេរាវ៉ាត់ក្នុងមួយម៉ោង ដែលភាគច្រើនបានមកពីថាមពលខ្ទង់ថ្ម រោងចក្រផលិតខ្ទង់ថ្មធំៗបំផុតរបស់ឥណ្ឌារួមមានដូចជាស្ថានីយ៍ Windy Achal អាចផលិតបាន 4.7 ហ្គីកាវ៉ាត់ ស្ថិតនៅក្នុងរដ្ឋ Madhya Pradesh និងស្ថានីយ៍ Mundra អាចផលិតបាន 4.6 ហ្គីកាវ៉ាត់ ស្ថិតនៅក្នុងរដ្ឋ Gujarat ឥណ្ឌាក៏ផលិតអគ្គិសនីបានច្រើនគួរសមដោយប្រើថាមពលវារីអគ្គិសនីផងដែរ
ស្ថានីយ៍វ៉ារីអគិសនីសាដាសារវ៉ាអាចផលិតអគិសនីបាន 1.45 ហ្គីកាវ៉ាត់នៅរដ្ឋគុជរ៉ាត់គឺជាស្ថានីយ៍វ៉ារីអគិសនីធំជាងគេរបស់ឥណ្ឌាទន្ទឹមគ្នានេះឥណ្ឌាក៏បានដាក់ក្តីសង្ឃឹមខ្ពស់លើថាមពលសូឡាដោយរំពឹងថាវានឹងចូលរួមចំណែកធំក្នុងកិច្ចខិតខំប្រឹងប្រែងកាត់បន្ថយការពឹងផ្អែកលើឥន្ធនៈផូស៊ីលលំដាប់ទី2សហរដ្ឋអាមេរិកសហរដ្ឋអាមេរិកជាប្រទេសលំដាប់ថ្នាក់ទី2ដែលផលិតអគិសនីបានច្រើនជាងគេកាលពីឆ្នាំ2020មានទំហំ4286តេរ៉ាវ៉ាត់ក្នុង1ម៉ោង 35% ក្នុងចំណោមនោះបានមកពីថាមពលឧស្ម័នធម្មជាតិនិងឧស្ម័នផ្សេងៗខណៈ 23% បានមកពីធ្យូងថ្មនិង 7-20% ទៀតគឺបានមកពីថាមពលនុយក្លេអ៊ែររោងចក្រថាមពលនុយក្លេអ៊ែរធំធំបំផុតរបស់សហរដ្ឋអាមេរិករួមមានស្ថានីយ៍ Palowood អាចផលិតអគ្គិសនីបាន 3.9 ហ្គីកាវ៉ាត់នៅក្នុងរដ្ឋ Arizona និងស្ថានីយ៍ Surya អាចផលិតអគ្គិសនីបាន 3.6 ហ្គីកាវ៉ាត់នៅរដ្ឋ Georgia និងស្ថានីយ៍ Brown Ferry អាចផលិតអគ្គិសនីបាន 3.4 ហ្គីកាវ៉ាត់នៅរដ្ឋ Alabama លំដាប់ទី1ប្រទេសចិនលំដាប់ថ្នាក់ទី1គឺបានទៅប្រទេសចិនកាលពីឆ្នាំ2020ចិនផលិតអគ្គិសនីបាន 7,503 តេរ៉ាវ៉ាត់ក្នុង1ម៉ោងដែលភាគច្រើនតាមរយៈការប្រើប្រាស់ថាមពលធ្យូងថ្មនិងវ៉ារីអគ្គិសនីស្ថានីយ៍តាថាងធើកធើអាចផលិតអគ្គិសនីបាន 6.7 ហ្គីកាវ៉ាត់ដែលជារោងចក្រផលិតថាមពលធ្យូងថ្មធំបំផុតលើលោកគឺស្ថិតនៅប្រទេសចិនជាមួយគ្នានេះចិនក៏មានស្ថានីយ៍ថាមពលវ៉ារីអគ្គិសនីធំធំបំផុតលើលោកផងដែររួមមានស្ថានីយ៍ Three Gorges អាចផលិតអគ្គិសនីបាន 22.5 ហ្គីកាវ៉ាត់ដែលធំដាច់គេដោយឡែកប៉ុន្មានឆ្នាំចុងក្រោយនេះចិនបានខិតខំប្រឹងប្រែងបង្កើនប្រភពថាមពលដែលអាចប្រើប្រាស់ឡើងវិញ